អាមេរិកនឹងផ្តល់សភាពុតដល់អ៊ុយក្រែនតាមតម្រូវការដើម្បីទប់ទល់នឹងរុស្ស៊ីសហរដ្ឋអាមេរិកបានតាំងចិត្តផ្គត់ផ្គង់សភាពុតដល់អ៊ុយក្រែនទៅតាមសេចក្តីត្រូវការរបស់ប្រទេសនេះដើម្បីការពារខ្លួននឹងរុស្ស៊ីនេះបើតាមការបញ្ជាក់ពីទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan កាលពីថ្ងៃអាទិត្យទី10ខែមេសានៅពេលអ៊ុយក្រែនស្វះស្វែងរកសភាពុតពីលោកខាងលិច លោកសូលីវ៉ាន់បាននិយាយថារដ្ឋាភិបាលរបស់លោកប្រធានាធិបតីជូបៃដិននឹងបញ្ជូនសភាពុតបន្ថែមទៀតទៅឲ្យអ៊ុយក្រែនដើម្បីរៀបរៀងកុំឲ្យរុស្ស៊ីចាប់យកទឹកដីនិងវាយប្រហារលើជនស៊ីវិលលោកបានប្រាប់សារព័ត៌មាន ABC News ថាយើងនឹងផ្ដល់ឲ្យអ៊ុយក្រែននៅសភាពុតដើម្បីរុញច្រានកុំឲ្យរុស្ស៊ីចាប់យកទីក្រុងឬទីប្រជុំជនបន្ថែមទៀតដែលពួកគេបានប្រព្រឹត្តអំពើអុក្រិតកម្មកន្លងមកនោះ រដ្ឋាភិបាលទីក្រុងមូស្គូបានច្រានចោលការចាប់ប្រកាន់ថាកងទ័ពរបស់ខ្លួនបានប្រព្រឹត្តអំពើឧក្រិដ្ឋកម្មថ្លែងនៅក្នុងកម្មវិធី Meet the Press របស់សារព័ត៌មាន NBC News នៅពេលក្រោយមកលោកសូលីវ៉ាន់បាននិយាយថាអាមេរិកធ្វើការ 24 ម៉ោងដើម្បីដឹកជញ្ជូនសភាពុតរបស់យើងនិងរៀបចំចាត់ចែងព្រមទាំងសម្រុបសម្រួលការដឹកជញ្ជូនសភាពុតពីប្រទេសផ្សេងៗទៀតទៅអ៊ុយក្រែនហើយសភាពុតទាំងអស់នោះទៅដល់រួចរាល់រួមទាំងថ្ងៃនេះផងដែរ សូមបញ្ជាក់ថាអាមេរិកបានបញ្ជូនជំនួយយោធាសរុប1.7ពាន់លានដុល្លារអាមេរិកដល់អ៊ុយក្រែនចាប់តាំងពីរុស្ស៊ីចាប់ផ្ដើមឈ្លានពានប្រទេសក្បែរខ្លួនកាលពីថ្ងៃទី24ខែកុម្ភៈមកសភាពុតទាំងនោះមានកំជ្រួចប្រឆាំងយន្តហោះ Stinger និងកំជ្រួចប្រឆាំងរថក្រោះJavelin ព្រមទាំងគ្រាប់រំសេវនិងអាវការពារគ្រាប់ផងដែរ ប្រធានាធិបតីអ៊ុយក្រែនលោកវីឡូឌីមៀសេឡែនស្គីបានជំរុញឲ្យមេដឹកនាំអាមេរិកនិងសហភាពអឺរ៉ុបផ្តល់សភាពុតធនធ្ងន់និងគ្រឿងបរិការយោធាដើម្បីដោះស្រាយជាមួយនឹងរុស្ស៊ីនៅតំបន់ខាងកើតកន្លែងដែលរដ្ឋាភិបាលទីក្រុងមូស្គូកំពុងត្រៀមបើកប្រណិបត្តិការទ្រង់ទ្រាយធំដើម្បីដណ្តើមយកដោយក្រុមផ្តាច់ទឹកដីអាមេរិកនឹងផ្តល់ជូននូវកម្ជួយប្រឆាំងយន្តហោះស្ទីងកឺនិងកម្ជួយប្រឆាំងរថក្រោះJavelin ដល់អ៊
ខាងក្រោមនេះគឺជាអាវុធដែលអ៊ុយក្រែនទទួលបាននិងទទួលក្នុងពេលឆាប់ឆាប់នេះពីសម្ព័ន្ធមិត្តដូចជាអង់គ្លេសសាធារណរដ្ឋឆែកអូស្ត្រាលីនិងស្លូវ៉ាគីក្នុងនោះមានកំជ្រួចការពារដែនអាកាស សម័យសូវៀតSB-2AD2កំភ្លើងធំ AS-90 3កំភ្លើងធំស៊ូសាណា4រថក្រោះសម័យសូវៀតT-7 5រថក្រោះBMP-1IFV6រថពាសដែក MRAP-Mastiff7រថពាសដែក MRAP-Burstmaster បាទព្រឹទ្ធិទីគោរពប្រាប់អានបាទនេះតើតឹងតំណឹងសភាវុធទំនើបទំនើបពីលោកខាងលិចជាពិសេសគឺពីអាមេរិកតែម្ដងនិងធ្លាក់មកដល់ប្រទេសអ៊ុយក្រែនក្នុងពេលឆាប់ឆាប់នេះហើយក្នុងនោះអ៊ុយក្រែនក៏បានទទួលរួចមកហើយដែរនៅសភាវុធទំនើបទំនើបពីអាមេរិកចាត់តាំងពីមានសង្គ្រាមឈ្លានពានរបស់ប្រទេសរុស្ស៊ីមកលើប្រទេសមួយនេះបាទចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា